GO ហ្នឹងផុសថៃផុសក្រុមហ៊ុនមានថ្លៃជាងចា របស់ក្រុមហ៊ុនគឺថ្លៃជាងរបស់ថៃអូនមិនថា Scoopy មិនថា GO No នេះគឺតម្លៃខុសគ្នាតែម្ដង ចុះលើសល់ប៉ុន្មានតម្លៃហ្នឹង ឥឡូវហ៎ ចា ចង់ដឹងតម្លៃសល់ប៉ុន្មានឥឡូវមើលរៀងម៉ូតូមកជុំសិនសម្រាប់បងប្អូនដែលគាត់ស្រឡាញ់ជាមួយនឹងប្រភេទម៉ូតូ Honda GO No ចា024របស់ក្រុមហ៊ុន Honda តម្លៃរបស់ក្រុមហ៊ុន Honda ហេលើជាងរបស់ថៃតិចតួចណាបងប្អូនណាចង់បានរបស់ថៃក៏ខ្ញុំមានរបស់ក្រុមហ៊ុនក៏ខ្ញុំមានដែរឲ្យតែថាបងប្អូនចង់បានចាចាសម្រាប់បងប្អូនដែលស្រឡាញ់ជាមួយនឹងប្រភេទម៉ូតូ Honda GO No 024លក់តម្លៃពិសេសសម្រាប់បងប្អូនចូលមើលវីដេអូនេះ ម៉ានណាចេ ក៏ពី link ឲ្យបេះដូងដាក់ favorite មួយមក ហេតុតែ គិតជូនត្រឹមតែ2890ដុល្លារ អូតម្លៃល្អមែនចា តម្លៃល្អសម្រាប់បងបងចង់បាន024ណាបងបង ចង់កក់សិនបានទេចា កក់50ក៏បាន100ក៏បានតាមលទ្ធភាព កក់20រៀលបានទេ ហើយអត់បានទេអូន អាហ្នឹងបងលុំមួយខែមែនចា បងមួយខែចាប់ពី100ដុល្លារឡើង ចំណាំប្រាក់ខែមែនយកបាន មានប្រាក់ខែចាប់ពី250ឡើងទៅគឺបងប្អូនអាចបង់រំលួយយកម៉ូតូនឹងយកទៅជិះបានទេណា នៅតែជួយយកបានទេចា ស្នាក់នៅផ្ទះជួលក៏យកបានស្នាក់នៅកន្លែងធ្វើការក៏យកបានឲ្យតែថាបងប្អូនចង់បង់រំលួយជាមួយនឹងហាងលក់ម៉ូតូរត់ចាត់ហេ ចុះឯកសារហ៎ អ្នកធ្វើការឯកសារ3មុខអត្តសញ្ញាណប័ណ្ណសំបុត្រកណ្ដាលលិខិតបញ្ជាក់ប្រាក់ខែហូស៊ីឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសំបុត្រកណ្ដាល សូមទីតាំងហាងមួយមែនចា សម្រាប់ទីតាំងហាងលក់ម៉ូតូរត់ចាត់ហេនៅភ្នំពេញនៅនឹងស្តុបស្លាហ៊ានប្រយុទ្ធកន្ហនលេខចាំ152លេខផ្លូវ274ផ្លាកយីហោរត់ចាត់ហេចង់បញ្ជាក់ណាប្រភេទម៉ូតូរបស់ក្រុមហ៊ុនគឺតម្លៃថ្លៃជាងរបស់ថៃសូម្បីតែស្គប់2ក៏ខុសគ្នាដែរណា OK ចា អរគុណ។